បុរសម្នាក់ធ្លាក់ស្លាប់ពីលើស្ពានកញ្ចក់ស្កាយវ៉កស្ថិតលើជ្រលងភ្នំក្រែនខេនៀនក្នុងរដ្ឋអារីโซណាសហរដ្ឋអាមេរិកយោងតាមការអះអាងរបស់ក្រុមអាជ្ញាធរបានឲ្យដឹងថាបុរសវ័យ31ឆ្នាំម្នាក់បានធ្លាក់ស្លាប់ពីលើស្ពានកញ្ចក់តាក់ទាញទេសចរដ៏មានប្រជាប្រិយភាពស្កាយវ៉កស្ថិតនៅលើជ្រលងភ្នំក្រែនខេនៀនក្នុងរដ្ឋអារីโซណាសហរដ្ឋអាមេរិក ការិយាល័យរុករកនិងសង្គមតម្រួតស្រុកមូហាវីបាននិយាយនៅលើបណ្ដាញព័ត៌មានសង្គម Facebook ថាបុរសម្នាក់នេះបាននៅលើស្ពានកញ្ចក់ស្កាយវ៉កស្ថិតលើជ្រលងភ្នំក្រែនខេនៀនវេះមុនពេលគាត់ឆ្លងកាត់គែមរួចក៏ធ្លាក់ចូលជ្រលងភ្នំខាងក្រោមដែលមានកម្ពស់ជាង 1200 ម៉ែត្រគួរឲ្យដឹងថាកាលពីថ្ងៃទី5ខែមិថុនាកន្លងទៅក្រុមបច្ចេកទេសសង្គមខ្សែពួរ បានឆ្លើយតបនឹងស្ពានកញ្ចក់ Skywalk គឺជាស្ពានរាងជាក្រចកសេះប្រវែងប្រហែល 21 ម៉ែត្រជាប់នឹងគែមជ្រលងភ្នំបន្ទាប់ពីសេចក្តីរាយការណ៍ថាមាននរណាម្នាក់ឆ្លងកាត់គែមជ្រលងភ្នំនេះអ្នកជំនាញខ្សែពួរ២នាក់បានឆ្លើយតបជាមួយឧត្តមភិជា Ranger របស់ក្រសួងសុវត្ថិភាពសាធារណៈក្រុងឃីងម៉ែនដោយធ្វើដំណើរទៅកាន់កន្លែងកើតហេតុនិងបានបញ្ជាក់ថាបុរសម្នាក់បានស្លាប់ ការិយាល័យតម្រួតស្រុកមូហាវីកំពុងស៊ើបអង្កេតលើឧបទេវហេតុដែលបានកើតឡើងនេះ ក្រោយមកសាកសពរបស់បុរសម្នាក់នេះត្រូវបានបញ្ជូនទៅកាន់កុលសម្ព័ន្ធហ៊ូអាឡាផៃគឺជាកុលសម្ព័ន្ធទទួលស្គាល់ដោយរដ្ឋាភិបាលសហព័ន្ធស្ថិតនៅតំបន់ភាគពាយព្យរដ្ឋអារីโซណា